ភាសាកូរ៉េវគ្គ3មេរៀនទី7ភាគទី2តើការឲ្យកាដូជាសម្លៀកបំពាក់កូនក្មេងយ៉ាងម៉េចដែរ아기옷을선물하는게어때요대화2신랑하고수진씨가참잘어울리지요네정말잘어울려요그런데한국에서는결혼할때한복을안입어요결혼식이끝나고나서패백을드리는데그때한복을입어요패백이뭐예요결혼할때신랑부모님과친척들께하는인사예요아그렇군요한국의전통혼례도보고싶어요សន្ទនាទី2នៅក្នុងសន្ទនាយើងឃើញមានមីយ៉ងនិងរីរីមីយ៉ងនិយាយថាស៊ីនឡាងហាគូស៊ូឈិនស៊ីកាឆាំឆាអូលីជីអូស៊ីនឡាងប្រែមកថាកូនកំឡោះគឺកូនកំឡោះក្នុងពិធីរៀបការហាគូប្រែថានឹងស៊ូឈិនស៊ីកញ្ញាស៊ូឈិនឆាំប្រែថាពិតជាឆាលប្រែថាល្អអូលីដាប្រែថាស័ក្តិសមទម្រង់ជីអូប្រែថាពិតមែនទេកូនកំឡោះនិងកញ្ញាសុជីនពិតជាស័ក្តិសមជាមួយគ្នាណាស់ពិតមែនទេរីរីឆ្លើយថាណេឆងម៉ាល់ឆាលអូឡយោចាស់ពិតជាស័ក្តិសមគ្នាណាស់ក្រនដេហង្គូយេសរនឹងគីរ៉ូណាល់ទេហង្គុកគឺអានអ៊ីប៉យោក្រនដេក៏ប៉ុន្តែហង្គុកយេសរនឹងនៅប្រទេសកូរ៉េគីរ៉ូណាល់ទេនៅពេលរៀបការហង្គុកគឺអានអ៊ីប៉យោតើមិនស្លៀកពាក់នៅសម្លៀកបំពាក់ប្រពៃណីកូរ៉េទេឬហានបុកប្រែមកថាសម្លៀកបំពាក់ប្រពៃណីកូរ៉េអ៊ីបតាប្រែមកថាស្លៀកពាក់មីយ៉ងឆ្លើយថាខ្យូរ៉ុនស៊ីគីគិតណាកូណាសភេបេកគឺធរិញិនដេគឺទេហានបុកគឺអ៊ីបយោខ្យូរ៉ុនស៊ីប្រែមកថាពិធីជប់លៀងនៅថ្ងៃមង្គលការឬក៏ពិធីទទួលភ្ញៀវគិតណាកូណាសមានន័យថាលំដាប់នៃព្រឹត្តិការណ៍គឺបានបញ្ចប់ហើយគិតថាដាប្រែមកថាបញ្ចប់ឬក៏ចប់ទម្រង់កូណាសមានន័យថាហើយជាលំដាប់ព្រឹត្តិការណ៍ដូច្នេះមានន័យថាពិធីជប់លៀងទទួលភ្ញៀវហ្នឹងបានបញ្ចប់ហើយភេបេកគឺធេរីនិនដេប្រែមកថាធ្វើពិធីគោរពមេបាភេបេកប្រែមកថាពិធីគោរពមេបាគឺគេធ្វើគោរពទៅកាន់សាច់ញាតិខាងប្រុសធីរីនិនដេប្រែមកថាផ្ដល់ជូនឬក៏ផ្ដល់ឲ្យដូច្នេះផ្ដល់ឲ្យនៅពិធីគោរពមេបាមានន័យថាធ្វើពិធីគោរពមេបាគឺទេនៅពេលនោះហានបុកគឺអ៊ីប៉យោគឺពាក់នៅសម្លៀកបំពាក់ប្រពៃណីកូរ៉េដូច្នេះក្រោយពិធីជប់លៀងទទួលភ្ញៀវនៃពិធីមង្គលការហើយគេធ្វើនៅពិធីគោរពមេបាដោយស្លៀកនៅសម្លៀកបំពាក់ប្រពៃណីកូរ៉េរីរីឆ្លើយថាភេបេកគីមួយយោតើពិធីភេបេកនោះគឺជាអ្វីមីយ៉ងឆ្លើយថាខ្យូរ៉ុនហាលទេឈិនដាំងភូមិនិមខ្វាឈិនឆកទើគីហានឿនអ៊ីនសាយេយូខ្យូរ៉ុនហាលទេមានន័យថានៅពេលរៀបការឈិនឡាំងភូមិនិមប្រែមកថាឪពុកម្ដាយរបស់កូនកំឡោះឈិនឆកទើប្រែមកថាសាច់ញាតិទាំងឡាយទម្រង់គេទៅកាន់ហានឿនអ៊ីនសាប្រែមកថាការគោរពស្វាគមន៍ដូច្នេះមានន័យថាគឺជាការគោរពស្វាគមន៍ទៅកាន់ឪពុកម្ដាយរបស់កូនកំឡោះនិងសាច់ញាតិទាំងឡាយនៅថ្ងៃរៀបការដូច្នេះការគោរពទៅកាន់ឪពុកម្ដាយកូនកំឡោះនិងសាច់ញាតិយើងអាចបកថាជាពិធីគោរពមេបាដូច្នេះគេនិយាយបន្តថាអាក្រគុនញោអាអញ្ចឹងសោះហង្គុកេឆនធុងហ៊ុនលេតូភូកូស៊ីផយោប្រាមថាខ្ញុំក៏ចង់ឃើញនៅពិធីអាពាហ៍ពិពាហ៍តាមបែបប្រពៃណីរបស់ប្រទេសកូរ៉េផងដែរហង្គុកេឆនធុងមានន័យថាប្រពៃណីរបស់កូរ៉េហ៊ុនលេប្រាមថាពិធីអាពាហ៍ពិពាហ៍ភូកូស៊ីផយោប្រាមថាចង់ឃើញឬក៏ចង់មើលចំណុចបន្ទាប់យើងចូលដល់ការរៀនពាក្យទី2 OVE យើងរៀនអំពី Kyoron Munfa មានន័យថាវប្បធម៌នៃការរៀបអាពាហ៍ពិពាហ៍ដូច្នេះពាក្យខាងក្រោមគឺ Kyoron Shik មានន័យថាពិធីមង្គលការឬក៏ពិធីទទួលភ្ញៀវនៅថ្ងៃមង្គលការពាក្យបន្ទាប់ឆងឆប់ចាងមានន័យថាលិខិតអញ្ជើញឬក៏សំបុត្រអញ្ជើញសំដៅទៅលើធៀបការ
비번 더만 띄어 축의 금 미네타 레이 업어사토 축 목비 축 하하다 금 미네타 레이 이르고 브랙 그렇지네 그 섬나들레 레이 점낭 다이 យើង ចូល ដល់ ពាក្យ បន្ទាប់ ពាក្យ ខាង លើ គឺ ឈិនឡាំង ឈិនឡាំង មាន ន័យ ថា កូន កំឡោះ ពាក្យ បន្ទាប់ គឺ ឈិនប៊ូ ឈិនប៊ូ មាន ន័យ ថា កូន ក្រមុំ ពាក្យ បន្ទាប់ មកទៀត គឺ ជូរ៉េ ជូរ៉េ មាន ន័យ ថា អធិបតី មាន ន័យ ថា គឺ សំដៅ ទៅ លើ អាចារ្យ នៅ ក្នុង ពិធី មង្គលការ ពាក្យ បន្ទាប់ មកទៀត គឺ ហាកេក ហាកេក គឺ អ្នក អបអរសាទរ គឺ សំដៅ ទៅ លើ ភ្ញៀវ ដែល ចូល រួម ក្នុង ពិធី មង្គលការ ពាក្យ ខាង ក្រោម គឺ សាជីន ឆោយ៉ង ងឺ ហាដា មាន ន័យ ថា ថត រូប ភីរ៉យ៉ង ងឺ ហាដា មាន ន័យ ថា ទទួល ភ្ញៀវ ភីរ៉យ៉ង មាន ន័យ ថា ការ ទទួល ភ្ញៀវ ឬ បដិសណ្ឋារកិច្ច ភេបេក គឺ ធីរីដា មាន ន័យ ថា ធ្វើ ពិធី គោរព មេបា ភេបេក មាន ន័យ ថា ពិធី គោរព មេបា ចាស់ទុំ ឬ ឪពុក ម្ដាយ សាច់ញាតិ ខាង កូន ប្រុស ធីរីដា មាន ន័យ ថា ផ្ដល់ជូន មាន ន័យ ថា ផ្ដល់ជូន នៅ ការ គោរព ទៅ កាន់ ឪពុក ម្ដាយ ឬ សាច់ញាតិ ខាង ប្រុស គឺ សំដៅ ទៅ លើ ធ្វើ ពិធី គោរព មេបា យើង ចូល ដល់ វេយ្យាករណ៍ ទី 2 មុន ប៉ប អ៊ី យើង រៀន អំពី ទម្រង់ គ្រាសព្ទ បូក ជាមួយ នឹង គណាស ទម្រង់ នេះ យើង បក ថា ហើយ គឺ ជា លំដាប់ ព្រឹត្តិការណ៍ មាន ន័យ ថា ព្រឹត្តិការណ៍ 1 បញ្ចប់ រួច ហើយ កើត ជាមួយ នឹង ព្រឹត្តិការណ៍ 1 បន្ត ទៀត ដូច្នេះ គ្រាសព្ទ យើង លុបដាល ហើយ បូក ជាមួយ នឹង គណាស យក តែ ម្ដង យើង ចូល ទៅ មើល ឃ្លា ឧទាហរណ៍ ខាង ក្រោម មីយ៉ង ស៊ី 배고픈데 밥은 언제 먹어요? 미영 씨, 그냐 미영, 배고픈데, 배네타, 그냥 클린바이 하이, 배고프다, 미네타, 클린바이. 밥은 언제 먹어요? 따, 배나 냠바이. 루치네, 기찰라이타, 사진 촬영을 하고 나서 밥을 먹으러 가요. 사진 촬영을 하고 나서, 미네타, ថតរូប ហើយ ផាប់ពឺល មកគឺរ ខាយូ គឺ ទៅ ក្នុង បំណង ញ៉ាំ បាយ មាន ថា ថតរូប ហើយ គេ ញ៉ាំ បាយ គឺ ព្រឹត្តិការណ៍ កើត ឡើង បន្ត បន្ទាប់ គ្នា ដូច្នេះ យើង មើល គ្រាសព្ទ ហាដា លុបដា ហើយ បូក ជាមួយ នឹង គណាស យក តែ ម្ដង ខ្លះ ជា ហា គណាស យើង ចូល របាស ទី 2 គេ និយាយ ថា មូនីកា ស៊ី តាំងខឹងហៅគូ យ៉ាង ផានឹង អត់ទុកគេ ហៅកាយូ គ្នា មូនីកា ខរត ហើយ នឹង ខ្ទឹម បារាំង តា នឹង ត្រូវ ធ្វើ ដោយ ម្ដេច តែ តាំង ខឹង ប្រែ ថា ការ៉ុត ហា គូ និង យ៉ាង ផា ខ្ទឹម បារាំង អូទូគី ហា កាយូ តា នឹង ធ្វើ របៀប ម្ដេច ដែរ គេ ឆ្លើយ ថា គូគី សា គូ ណា សོ་ ផុកគឺ សេយូ គូគី ប្រែ ម្ដង សាច់ សា គូ ណា សོ་ មាន ន័យ ថា ស្ងោរ ហើយ ផុកគឺ សេយូ សូម ឆា ដូច្នេះ ស្ងោរ សាច់ ហើយ គេ យក មក ឆា ជាមួយ នឹង បន្លែ គឺ ការ៉ុត និង យ៉ាង ផា ខ្ទឹម បារាំង យើង មើល គ្រាសព្ទ សាល តា មាន ន័យ ថា ស្ងោរ ស្ងោរ នេះ គឺ សំដៅ ទៅ លើ ស្ងោរ សុត ឬ ក៏ ស្ងោរ សាច់ ចំណែក ឯ ចំអិន សម្ល ស្ងោរ គឺ ស្ងោរ សម្ល នោះ គឺ គឺរីដ ដូច្នេះ សាល តា យើង លុបដា ហើយ បូក ជាមួយ នឹង គណាស យក តែ ម្ដង ហើយ ជា សាល គណាស យើង ចូល ដល់ ទម្រង់ វេយ្យាករណ៍ មួយ ទៀត គឺ វេយ្យាករណ៍ បន្ថែម គ្រាសព្ទ បូក ជាមួយ នឹង តាកា ដូច្នេះ ទម្រង់ នេះ យើង បក ថា នៅ ពេល ដែល ទម្រង់ នេះ គេ ប្រើ សម្រាប់ ព្រឹត្តិការណ៍ មួយ ផ្សេង ទៀត ចូល មក កាត់ ព្រឹត្តិការណ៍ មួយ ដូច្នេះ យើង មើល គ្រាសព្ទ លុបដា ហើយ បូក ជាមួយ នឹង តាកា យក តែ ម្ដង ឧទាហរណ៍ គ្រាសព្ទ មក តា លុបដា ហើយ បូក ជាមួយ នឹង តាកា ខ្លះ ជា មក តាកា នៅ ពេល ដែល ញ៉ាំ ពីមួយទៀត គឺ សេសុអាដា ប្រែថា លុបមុខ ដូច្នេះ លុបដា ហើយ ក្លាយទៅ ជា សេសុហាតាកា ប្រែថា នៅ ពេល ដែល លុបមុខ ពីមួយទៀត គឺ អ៊ីរ៉ាណាដា ប្រែថា ក្រោក ពី គេង លុបដា ហើយ ក្លាយទៅ ជា អ៊ីរ៉ាណាតាកា នៅ ពេល ដែល ក្រោក ពី គេង ពីមួយទៀត គឺ សុនុសិតា មាន ន័យ ថា លាង ដៃ សិតា ប្រែថា លាង ក្លាយទៅ ជា សុនុសិតាកា នៅ ពេល ដែល លាង ដៃ ពីមួយទៀត គឺ មន្ទិលតា មន្ទិលតា លុបដា ហើយ បូក ជាមួយ នឹង តាកា យក តែ ម្ដង រក្សា ផាត់ឈីម នៅ ដដែល ខ្លះទៅ ជា មន្ទិលតាកា នៅ ពេល ដែល ធ្វើ របស់ ឧទាហរណ៍ ខាង ក្រោម របស់ ទី 1 គេ និយាយ ថា ជិនសុ ស៊ីនឹង ចំស៊ីន មកតាកា នូគូ가 불러요 ជិនសុ ស៊ីនឹង កញ្ញា ជិនសុ
좀 심을 먹다가 브라마타 너베다 냠 아하 등할 떠렁 좀 심 먹다 브라마타 냠 아하 등할 떠렁 누구가 불러요 그 누나께 스라이하우도치네 미네타 컴퐁타 냠 아하 등할 떠렁 스랍타 미엔 문우 스라이하우도치네 까 스라이하우노 그 지에 석가마피엽다 조모깟 សកម្មភាពនៃការញ៉ាំអាហារថ្ងៃត្រង់ដូច្នេះមានន័យថាគេញ៉ាំមិនតន់ជាប់នោះទេគឺមានសកម្មភាពមួយផ្សេងទៀតចូលមកកាត់យើងចូលទៅមើលរបស់ឧទាហរណ៍ទី2គេនិយាយថាអនីនអាជីមេសេសូអាតាកាមូរអនាវសាយអនីនប្រែមកថាបងស្រីសម្រាប់មនុស្សស្រីហើយអាជីមេសេសូអាតាកាប្រែមកថានៅពេលដែលលោកមុខនៅពេលព្រឹក មូរអនាវសាយទឹកនោះគឺមិនបានចេញមកមានន័យថាដាច់ទឹកដូច្នេះនៅពេលដែលគេកំពុងតែលុបមុខនៅពេលព្រឹកនោះគឺស្រាប់តែដាច់ទឹកមានន័យថាសកម្មភាពនៃការដាច់ទឹកនោះគឺចូលមកកាត់សកម្មភាពនៃការលុបមុខហើយសកម្មភាពទី1គឺមិនទាន់បានបញ្ចប់នោះទេដោយសកម្មភាពទី2ចូលមកកាត់ដូច្នេះយើងមើលរបស់ឧទាហរណ៍មួយទៀតគឺអេរិនស៊ីនឺនអ៊ីរ៉ាណាតាកាជីងគូកាឆាន់ហ្វារឺវ៉ាត់សាយ មានន័យថាកញ្ញាអេរិនគឺនៅពេលដែលក្រកពីគេងគឺមិត្តភក្តិបានទេទូរស័ព្ទមកអ៊ីរ៉ាណាតាកានៅពេលដែលក្រកពីគេងជីងគូកាឆាន់ហ្វារឺវ៉ាត់សាយមិត្តភក្តិបានទេទូរស័ព្ទមកឧទាហរណ៍ទី4ភូមិនីមឺនអ៊ីយ៉ាគីហាតាកាឪពុកម្ដាយនៅពេលដែលជជែកគ្នាបណ្ដានោះគឺធុងសេងី អ៊ឹមម៉ាក់សូរីឬគឺគេខ្យាត់សាយអូបងបានបើកសំឡេងនៅតន្ត្រីយ៉ាងលឺអ៊ីយ៉ាគីហាតាកានៅពេលដែលជជែកគ្នាឬក៏និយាយគ្នាធុងសេងប្រែថាបងអ៊ឹមម៉ាក់សូរីសំឡេងតន្ត្រីគឺគេមានន័យថាឲ្យធំឬក៏ឲ្យលឺខ្យាត់សាយអូប្រែថាបានបើករបស់នេះគឺឪពុកម្ដាយកំពុងតែជជែកគ្នាស្រាប់តែសកម្មភាពមួយទៀតចូលមកកាត់គឺ អូនបានបើកនៅសម្លេងតន្ត្រីនឹងយ៉ាងខ្លាំងយ៉ាងលឺៗដូច្នេះឪពុកម្ដាយជជែកគ្នាមិនតាន់បញ្ចប់ទេគឺសកម្មភាពមួយទៀតចូលមកកាត់ដូច្នេះយើងធ្វើការប្រៀបធៀបរបស់ដែលមានសកម្មភាពពីរកើតឡើងទម្រង់កូនអាសរទម្រង់កូនអាសរគឺមានន័យថាសកម្មភាពមួយបញ្ចប់ហើយកើតឡើងនៅសកម្មភាពមួយផ្សេងទៀត យើងបកថាហើយគឺជាលំដាប់ព្រឹត្តិការណ៍ចំណែកឯទម្រង់តាការនេះគឺសកម្មភាពមួយកំពុងតែធ្វើសកម្មភាពមួយផ្សេងទៀតចូលមកកាត់យើងបកថានៅពេលដែលចំណែកឯទម្រង់អឺមញ៉ាំសអទម្រង់អឺមញ៉ាំសគឺជាសកម្មភាពមួយកំពុងតែកើតឡើងហើយសកម្មភាពមួយទៀតកើតឡើងដំណើរគ្នាគឺធ្វើទាំងពីរសកម្មភាពដំណើរគ្នាយើងបកថាកំឡុងពេលដែល កំឡុងពេលដែលធ្វើអ្វីមួយបੰដារួចធ្វើអ្វីមួយផ្សេងទៀតគឺធ្វើទន្ទឹមគ្នាឧទាហរណ៍កំឡុងពេលដែរញ៉ាំបាយបੰដាស្ដាប់នៅតន្ត្រីបੰដាមានន័យថាយើងញ៉ាំបាយផងស្ដាប់តន្ត្រីផងគឺសកម្មភាពពីរកើតឡើងទន្ទឹមគ្នាចំណែកឯទម្រង់មួយទៀតគឺទម្រង់អអសទម្រង់អអសនេះគឺជាលំដាប់ព្រឹត្តិការណ៍ផងដែរយើងបកថាហើយគឺយើងអាចប្រើជំនួសជំនួយនឹងកូនអសផងដែរ